គាត់ពិបាកគាត់ឥឡូវសេដ្ឋកិច្ចលក្ខមកគឺធ្លាក់ចង់ដល់បានហ្មងទៅគេឲ្យអូនចង់ក៏លាក់ខ្លួនមកម៉ាក់បានដែរ។ បងប្អូនទាំងអស់គ្នាឥឡូវនេះរឿងមេងសុងចាញ់ហើយសប្បាយចិត្តអត់? សប្បាយ សប្បាយ បាទ។ ហើយអឺមេងសុងភ័យអត់ពេលបានថតជាមួយមីងអញ្ចឹង? អឺសប្បាយចិត្ត។ ភ័យអត់? ភ័យ។ ភ័យថៃមិនភ័យ? ព្រោះអីថនមួយអាលើកទី1។ អូបងប្អូនទាំងអស់គ្នាខ្ញុំអត់ដឹកស្មានថាមេងសុងគាត់អាចធ្វើបានណាមេងសុងអ៊ីសូមួយអូនអាយុប្រហែលឆ្នាំហើយ? 6។ 6អូយបងប្អូនទាំងអស់គ្នាទៅតែ6ឆ្នាំហើយណាខ្ញុំក៏ធ្លាប់មានកូនតូចដែរហើយកូនតូច6ឆ្នាំបងប្អូនអឺបើថាតាមធម្មតាគឺគាត់អត់បកកែខាងអញ្ចឹងអញ្ចឹងថតអីបានទេតែមីងសុងគាត់អាចធ្វើបានបងប្អូននេះរឿងដែលគាត់ថតមួយខ្ញុំមិញនេះឥឡូវនេះយើងបានកាត់វាហើយហើយខ្ញុំគិតថាបងប្អូនជួយមើលជួយមើលទាំងអស់គ្នាឲ្យមីងសុងចាំប្រាប់បងប្អូនមើលថាពេលដែលគាត់មើលហើយអាចអាចចូល comment បានតាមតាមចិត្ត បាទ ឃើញខុសថាខុសឃើញត្រូវថាត្រូវ ហ្នឹងហើយបងប្អូនចូលមើលថាខ្ញុំសម្ដែងល្អឬក៏អត់បងប្អូនមើលហើយខ្ញុំសម្ដែងល្អឬក៏អត់ពីព្រោះអីខ្ញុំទៅអាយុ6ឆ្នាំហើយ។ ចាំបងប្អូនចាំមើលក្បាលបន្តិចណានេះមីងសុងសម្ដែងលើកដំបូងមួយខ្ញុំ ចង់ចង់ម្ដងប៉ូលីសណា។ អញមិនចេះជួបអីទេ? អត់ទេអត់ទេថ្លៃពេកអត់ដូចចេញតែគាត់ជឿ និយាយទៅអឺខ្ញុំទៅសើគាត់ត្រង់ថាគាត់អាចធ្វើបានណាក្មេង6ឆ្នាំឯណាហើយអឺមានអីនិយាយទៅប្រាប់បងប្អូនអត់ពេលដែលបងប្អូនបានមើលវីដេអូកូនហើយ? មានបងប្អូនមើលវីដេអូអូនហើយអូនមានទស្សនៈសូមបងប្អូនឲ្យបាន view ច្រើនចុះ។ អូកូនចង់បាន view ច្រើនណោះដើម្បីអ្វី? ដើម្បីម៉ាក់។ ដើម្បីម៉ាក់ហេតុអីបាន view ច្រើនអាចជួយម៉ាក់បាន? ព្រោះអីអីបានម៉ាក់ទូឲ្យលក់បានច្រើន។ អូអញ្ចឹងអូនចង់ឲ្យគេស្គាល់ច្រើនចង់ឲ្យគេស្គាល់ថាជាកូនម្ចាស់ brand ឡាកម៉ូណោះ បាទ។ ហើយដើម្បីឲ្យម៉ាក់បានល្បីដោយសារកូនដែរ បាទ។ តែបានកូនគិតថាចង់ជួយម៉ាក់? ពីព្រោះអីម៉ាក់អមគាត់ពិបាកគាត់ឥឡូវសេដ្ឋកិច្ចលក្ខមកគឺធ្លាក់ចង់ដល់បានហ្មង អូ ទៅ កូនដឹងពីផលលំបាករបស់ម៉ាក់ច្រើនត្រូវអត់? បាទ។ ហេតុអីបានកូនយល់ដឹងឃើញអញ្ចឹង? ពីព្រោះអីម៉ាក់ដោយគាត់អត់សប្បាយចិត្តគាត់រកស៊ីច្រើនប៉ុន្តែរកនៅតែអត់បានហើយវារ៉ាប់រងច្រើនណាស់។ អូអញ្ចឹងកូនរាល់ថ្ងៃអាណិតម៉ាក់ខ្លាំងអត់? នៅខ្លាំង។ មានដែរលួងម៉ាក់មានដែរយំប្រាប់ម៉ាក់អីអត់? ដែរ។ កូននិយាយថាម៉េចពេលដែលពេលឃើញម៉ាក់ពិបាកចិត្តណាកូនតែងតែនិយាយពាក្យអីដែលធ្វើឲ្យម៉ាក់សប្បាយចិត្តវិញ? អូនប្រាប់ថាអាពេលញ៉ៃយំនោះអូនប្រាប់ថាអូនគេអូនលីសែងធ្វើការបានដែរគេឲ្យអូនចង់ក៏លាក់ខ្លួនមកម៉ាក់បានដែរ។ អូបងប្អូនទាំងអស់គ្នានេះ6ឆ្នាំហើយណាអូនហ៊ាននិយាយថាចង់ឲ្យអូនធ្វើអីក៏បានដែរឲ្យតែម៉ាក់សប្បាយចិត្តទោះឲ្យអូនចងកជំនួសម៉ាក់ក៏អូនព្រមដែរអូទៅសើទៅសើខ្លាំងមែនតើពូរហដងខ្ញុំជួបគាត់គឺគាត់ជាកូនក្មេងហ្មងបងប្អូនរត់លេងធម្មតាខ្ញុំគិតថាគាត់អត់ថាមានគំនិតអញ្ចឹងណាឥឡូវនេះម៉ាក់ឡាកម៉ូគាត់បានផ្ញើមីងសុងមកឲ្យខ្ញុំហើយមួយទៀតគាត់ចង់ឲ្យមីងសុងបានថតរឿងមួយខ្ញុំ បាទ ពីរនាក់ខ្ញុំ បាទ។ ហើយអឺមីងសុងមានអីនិយាយទៀតអត់? អញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូននឹងជួយ like share វីដេអូនឹងឲ្យបេះដូងអ៊ីឲ្យច្រើនច្រើនឲ្យបានស្គាល់ផលិតផលឡាកម៉ូទិញឡាកម៉ូឲ្យបានច្រើនម៉ាក់ខ្ញុំបានលុយ ហឹម បាទ។ ស្រឡាញ់ម៉ាក់អត់? ឡាញ់។ ស្រឡាញ់ខ្លាំង? ខ្លាំង។ អញ្ចឹងបើស្រឡាញ់ខ្លាំងចាប់ពីថ្ងៃនេះទៅអូនថតមួយអ៊ីអូនយកចិត្តទុកដាក់ធ្វើឲ្យបានល្អវីដេអូហ្នឹងមិនល្អហើយ បាទ។ តែចាប់ពីស្អែកទៅខាន់ស្អែកអីទៅកូនធ្វើឲ្យល្អជាងនឹងទៀតដើម្បីឲ្យមាន fan ស្រឡាញ់អូនចូលចិត្តអូនមើលរឿងអូនកាន់តែច្រើន។ បាទ។ OK អរគុណបងប្អូនមួយ។ អរគុណបងប្អូន។